ថ្ងៃមុនខ្ញុំផុសវីដេអូនិយាយពីរឿងដាំស្លាឃើញបងប្អូនយើងគាត់ comment ច្រើនសួរស្លាក្រៀមឥឡូវចាប់ផ្ដើមធ្វើបដាបដានេះបងប្អូនមានបដាបដាហើយតម្លៃអាចតាក់ទងមកបានបងប្អូនតម្លៃសមរម្យតម្លៃធានាឲ្យក្រោមទីផ្សារបើយកបោះដុំគិតតម្លៃបោះដុំឲ្យបើយករាយគិតតម្លៃរាយឲ្យនេះបងប្អូនអានេះអត់ទាន់ប្រឡាក់ទឹកទេហើយមេឃភ្លៀងរៀងពិបាកធ្វើបងប្អូនហើយអាចនេះ អាស្អាតនៅក្នុងផ្ទះមានច្រើនបងប្អូនមានស្តុកទុកមាននៅក្នុងស្តុកបងប្អូនអាចតាក់ទងកម្មង់បាន តាមអាចចូល comment មកឬមួយក៏chat មក Facebook អឺសុករនទិញស្លាខ្ចីឬមួយក៏ Facebook ទឹមសុផាក៏បានដែរបងប្អូនហើយអត់ page បាច់ chat ចូលទេបងប្អូនដោយសារអត់មានអ្នកតបទេក្នុង page ឬមួយក៏បងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទបានតម្លៃ សមរម្យឲ្យបងប្អូនអានេះផលិតផលសម្រាប់ឲ្យបងប្អូនស្រួយល្អផលិតផលសម្រាប់ស្រួយបងប្អូនអាចតាក់ទងបានតម្លៃសមរម្យបើយកច្រើនទៅគិតតម្លៃបោះដុំឲ្យបើយកតិចគិតតម្លៃលក់រាយឲ្យបងប្អូនទុកចែកគ្នាចំណេញហើយធ្វើអនាម័យបងប្អូនហាលគឺហាលស្អាតអនាម័យត្រឹមត្រូវអត់មានអីញ៉ៃញ៉ៃបងប្អូនធានាឲ្យរឿងអនាម័យហើយអត់មានលីសាជូទេ ស្លានេះគឺពណ៌ធម្មជាតិអត់មានលីសាជូលីអីឲ្យចាំងណាបងប្អូនបងប្អូនអាចតាក់ទងបាន។